សួស្តីមិត្តភ័ក្តិអរគ្នានៅក្នុងបណ្ដាញសង្គម YouTube ជាទីគោរពនិងជាទីរាប់អានស្វាគមន៍សាជាថ្មីមកកាន់ Channel ខាតេញជីដែលជា Channel ចែករំលែកនៅព័ត៌មានរថយន្តជូនលោកអ្នកជារៀងរាល់ថ្ងៃបាទអូខេសុខសប្បាយទេបាទមិត្តភ័ក្តិអរគ្នាក៏ដូចជាពុកម៉ែបងប្អូនថ្ងៃនេះផងដែរគឺខ្ញុំនឹងបង្ហាញអំពីមុខងារមួយនៅលើម៉ាស៊ីនត្រជាក់រថយន្តបាទគឺមុខងារ SYNC បាទ SYNC បាទតើ SYNC បាទនៅលើម៉ាស៊ីនត្រជាក់រថយន្តបាទគឺជាអ្វីបាទអញ្ចឹង SYNC គឺជាពាក្យអក្សរកាត់បាទហើយពាក្យពេញនោះគឺខ្ញុំនឹងជម្រាបជូនមិត្តភ័ក្តិទាំងអស់គ្នាក៏ដូចជាពុកម៉ែបងប្អូននៅពេលក្រោយបាទអញ្ចឹងខ្ញុំនឹងបង្ហាញអំពីមុខងាររបស់ SYNC នេះបាទតើ SYNC នេះគឺដាក់មកដើម្បីអ្វីបាទអញ្ចឹងមុខងារ SYNC គឺគេប្រើសម្រាប់បញ្ជានៅលើការសេរីសីតុណ្ហភាពបាទការសេរីសីតុណ្ហភាពទៅលើម៉ាស៊ីនត្រជាក់បាទនេះ SYNC ហ្នឹងគឺគេសេរីសីតុណ្ហភាពទៅលើម៉ាស៊ីនត្រជាក់បាទនេះជាក់ស្ដែងគឺ Macul បាទគឺសេរីខាងឆ្វេងនិងខាងស្ដាំបាទអញ្ចឹងគឺសម្រាប់សេរីទៅលើបញ្ហាហ្នឹងបាទទៅលើករណីទាំងពីរហ្នឹងបាទប្រសិនបើយើងចុចទៅលើបាទ SYNC នេះបាទចុចចឹងមកបាទអញ្ចឹងមានថាយើងអាចសេរីបាទសីតុណ្ហភាពបាទបានទាំងសងខាងបាទសេរីតែខាង driver មកបាទបានហើយអញ្ចឹងយើងចាប់ដើមសេរីនេះអញ្ចឹងនេះកន្លែងសេរីណាបាទអូខេអញ្ចឹងយើងសេរីមកចាប់ដើមសេរីបាទអញ្ចឹងកន្លែងនេះកន្លែងនេះគឺយើងនេះកន្លែងនេះគឺយើងមូលសេរីសីតុណ្ហភាពបាទឃើញទេអញ្ចឹងវាដើរទាំងពីរណាបាទឥឡូវយើងមូលមកចេះនេះឃើញទេអញ្ចឹងដល់ពេលដែលមុខងារ SYNC យើងត្រូវបានប្រើប្រាស់អញ្ចឹងការសេរីសីតុណ្ហភាពយើងគឺសេរីបានទាំងពីរបាទអញ្ចឹងទាំង passenger ទាំង driver គឺដើរទាំងពីរតោះណាបាទទាំង passenger ទាំង driver យើងដើរទាំងពីរនៅពេលដែលយើងសេរីឥឡូវអ្នកនរគ្នាទៅមើលណាអញ្ចឹងខ្ញុំមូលនេះហើយអ្នកនរគ្នាមើលណាមើលទៅកន្លែងលេខយកវាចាក់បាទអូខេចឹងអ្នកនរគ្នាអាចមើលខ្ញុំនឹងមូលអ្នកនរគ្នាមើលអូខេអញ្ចឹងដើរទាំងពីរឃើញទេនៅពេលដែលខ្ញុំមូលហ្នឹងគឺវាដើរទាំងពីរតែម្ដងតែបើយើងអត់ចុចមុខងារ SYNC 3ហ្នឹងទេបាទអត់ចុចប្រើប្រាស់មុខងារហ្នឹងទេមានន័យថាបាទវាអត់ដំណើរការទេបាទបើសិនបើយើងអត់ activate វាទេវាអត់ដំណើរការទេបងយើងសេរីបាទតែមួយឯងឥឡូវខ្ញុំបិទវិញណាទីខ្ញុំបិទវិញខ្ញុំបិទនៅមុខងារហ្នឹងវិញមកទីអត់ចឹងបាទអូខេអញ្ចឹងមុខងារហ្នឹងគឺត្រូវបានបាត់ហើយនេះឃើញទេអញ្ចឹងខ្ញុំសេរីខាងpassenger អញ្ចឹងឃើញទេដើរតែ passenger ឯងបាទខាង driver អត់ដើរទេបាទខាង driver ដើរឯងអញ្ចឹងតើយើងសេរីមកខាង driver បណ្ដាលវាអញ្ចឹងណាឥឡូវខ្ញុំបាត់អាហ្នឹងគឺអត់ដើរទេបាទឥឡូវយើងមើលមកយើងឥឡូវតើយើងសេរីខាងបាទខាងdriver ខាង passenger អញ្ចឹងយើងសេរីបានដើរនេះឃើញទេចុចមកអញ្ចឹងយើងចុចលេខហ្នឹងមកអញ្ចឹងដើរ